行行行，给钱呗。វាដល់អានេះគេនឹងខងទេគេចាប់ដើមរួណាជូតវាឈួតទៅណាបងជូតចាំចាំគេតិចអឺមើលទៅយឺមានស្អីណាទៅទីណាគេនៅនេះហើយមកចាប់ដាក់ចាំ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 នេះដាក់ព្រាមអពុះព្រាមអានោះវាយ៉ាងដូចទីតាមពីពពុះថតចាំដៃបងចាំអីនេះចេញមកខ្មៅហងបាទជួបសិនតែបានពុះសិនថតដៃខ្ញុំពេលខ្ញុំយកនេះនេះថតចាំនេះហ្នឹងថតចាំនេះបាត់គូសិនណានេះមើលណាពីណាលើកទី2ណាទីទីខ្មៅទាំងពីរដងឥឡូវលើកទី3មកមកបើយើងចង់ឈួលមកយើងតែអនុហ្នឹងនេះលើកទី3ចម្រាញ់ណា
បាទចាំងឡើងខ្ញុំចាំងដកអា1 2ថតចាំឡើងខ្ញុំបាត់ពូនចាំងចាំមិនខានចាំហើយខ្ញុំថតយកហើយដែរនេះនេះថតនេះម៉ៅលើកទី1ទី2លើកទី3នៅខ្មៅបានហើយយើងសម្រាប់ទៅណា